ព្រៃនៅអត្តកោខាងជើងឆេះច្រាលឡើងឆ្លានឡើងនេះគឺជាបញ្ហាសម្រាប់អាកាសធាតុព្រៃនៅអត្តកោខាងជើងនៅដំបានក្បែរពោអតិចដែលគេរកឃើញមានជាអាតនៅដំបានស៊ីបេរីនិងនៅភាគខាងជើងកាណាដានិងអាឡាស្កាគឺជាវិស័យភាពដ៏ទូលំទូលាយបំផុតនៃព្រៃឈើនៅលើពិភពលោកវាអាចបញ្ចេញកាបូនពី10ទៅ20ដុលច្រើនជាងប្រព័ន្ធជីវៈចម្រុះដទៃទៀតនៅពេលដែលព្រៃទាំងនេះឆេះ យោងតាមការសិក្សាមួយដែលផ្សព្វផ្សាយកាលពីថ្ងៃទី2ខែមីនាឆ្នាំ2023បានឲ្យដឹងថាភ្លើងឆេះព្រៃនៅตำบลពោខាងជើងរងวงបៃតងដែលពອດជុំវិញตำบลអតិចមានការកើកឡើងខ្ពស់ចាប់តាំងពី2សប្តាហ៍មកហើយ ហើយគਾពីឆ្នាំ2021គឺមានភាពពិសេសដូចដោយឡែកដែលតំបន់នេះបានបំភឿបរិមាណនៃអ៊ូស្មានកាបូនិកទៅក្នុងបរិយាកាសដ៏កម្រិតអឯកតេកកម្មអ្នកសិក្សាស្រាវជ្រាវព្រមមានថាភ្លើងទាំងនេះបានបណ្ដាមកពីលក្ខខណ្ឌនេះតំបន់ដែលកាន់តែស្ងួតនឹងក្តៅដែលបណ្ដាមកពីការប្រែប្រួលអាកាសធាតុហើយដោយការបំភឿអ៊ូស្មានផ្ទះកញ្ចក់ទៅក្នុងបរិយាកាសអាគីផៃទាំងនេះចូលរួមបង្កឲ្យមានការកើនឡើងនៅកម្ដៅនៃភពផែនដីម្ដង នេះវាប្រៀបបានដូចជារងវងមរណៈសិកល័យសាណ្ឋាននេះធ្វើឲ្យមានការលម្បាដល់កិច្ចខិតខំប្រឹងប្រែងដើម្បីប្រយោជន៍ប្រជាឆាំងនឹងការប្រែប្រួលអាកាសធាតុផងដែរ ការសិក្សាបានអធិប្បាយថាប្រេងនៅជော့ដំបានពូលដែលគេរកឃើញមានជាអាតនៅដំបានស៊ីបេរីរុស្សីនៅភ ieck ខាងជើងប្រទេសកាណាដានិងនៅរដ្ឋអាឡាស្កាសាររអាមេរិកគឺជាវិសាលភាពផ្ទៃដីប្រេងដែលមានទំហំធំលំទលំបំផននៅលើពិភពលោកប៉ុន្តែរហូតមកដល់នាពេលនេះវាមិនបានទទួលការយកចិត្តទុកដាក់សម្រាប់ការខោដខាតដោយជាប្រេងនៅដំបានត្រូពិចទេហើយប្រេងនៅក្បែរដំបានពូលអាចនឹងបញ្ចេញកាបូន ពី10ទៅ20ដងប្រសិនបើវាឆេះច្រើនជាងបើប្រៀបធៀបនឹងប្រព័ន្ធបរិស្ថានដតីដតីទៀត នៅឆ្នាំ2021អាកាសភេយនៃប្រេងក្បែរដំដពូលបានបំភាយកាបនំច្រើន480លានតោននោះនេះវាមានទំហំស្មើនឹងអ៊ូស្មានកាបូនិក1ក្បៀស76000លានតោននេះគឺជាបរិមាណដ៏ច្រើនសម្បើមសម្រាប់អ្នកសិក្សាស្រាវជ្រាវចំនួននេះតំណាងប្រមាណ twe ដងនៃការបំភាយពីវិស័យ Acacia នៅឆ្នាំ2021ហើយវាស្មើនឹងការបំភាយដោយការដុតអន្តរៈភូស៊ីលរបស់ប្រទេសជប៉ុនដែលជាប្រទេសស្ថិតនៅក្នុងលំដាប់ទី5នៅលើពិភព មួយលោកក្នុងនាមជាអ្នកបំភឿស្មាមផ្ទះកញ្ចក់ច្រាមបពុត លោកបូចេងគឺជាអ្នកតៃសំខាន់នៃការសិក្សាដែលត្រូវបានផ្សព្វផ្សាយនៅក្នុងព្រឹត្តិប័ត្រវិទ្យាសាស្ត្រលោកបូចេងបានបញ្យលថាភ្លើងទាំងនេះបង្កើនការប្រមូលផ្ដុំអ៊ូស្មានកាបូនទឹកក្នុងបរិយាកាសនិងចូលរួមការកາງកម្ដៅអាកាសធាតុដែលនេះនឹងបង្កើនលទ្ធភាពនៃអាកាសភ័យប្រៃដល់បំពេញបំផ្លាញនៅក្នុងពេលអនាគតផងដែរក្នុងឆ្នាំ2021ភ្លើងឆេះប្រៃនៅក្បែរតំបន់ពលតំណាងឲ្យ23%នៃការបំភេកាបូននៅលើពិភពលោកពះប៉ុននឹងអាកាសភ័យអ្នកសិក្សាស្រាវជ្រាវ យល់ថាភាពមិនធម្មតានេះអាចបណ្ដាលមកពីគ្រោះរាំងស្ងួតដែលកើតឡើងក្នុងឆ្នាំនេះជាបន្តបន្ទាប់នៅលើភ ieck ខាងជើងនៃទ្វីបអាមេរិកនិងទ្វីបអឺរ៉ាស៊ី ការសិក្សារបស់អ្នកសិក្សាស្រាវជ្រាវបានពិពណ៌នាដែរថាពួកគេបានកំណត់ឃើញនិន្នាការនៃការកើនឡើងដ៏ខ្លាំងក្លាក្នុងការបញ្ចេញកាបូននៅអត្តកោខាងជើងនៅដំបន់ក្បែរប៉ោជាពិសេសវាប្រមូលផ្តុំឡើងនៅមណ្ឌលខេត្តកក្តានិងខេត្តសេហាលោក Philip CS ដែលជាអ្នកវិទ្យាសាស្ត្របានបញ្ជាក់ថាបរិយាកាសមិនដែលជះភូតទេគឺវាតែតែជាការពិត